นอกน้องชีวิตบ่อยยิ่งมันเนี่ยมันเนี่ยนอกไปได้ยิ่งจมร้านปิ้งไว้ยิ่งมีตุ่มนูข้อเท้าจีจานหายตามระยะตุ่มนูข้อเท้านู่เตรียมที่เอายิ่งเรียนกิจการจีจานนอกน้องมุกรบบ่อนอกน้องกางเงี้ยเอาลูกเนี่ยบองโอนหายหนึ่งขยมนอกไปได้ยิ่งบ้านจมร้านไว้ลางยิ่งจับดามเชียนโจน้องชีวิตกางเงี้ยยิ่งศึกษายิ่งโจรุ่มแวะบนดอบนดาลยังแต่ตัวก้าวขัดอย่างจริญดำใบชลายตอบหรือก็ดำใบทเวอไว้ไว้แต่งอ๋อได้ยื่นเต้าทเวนกขนงกาเงียนกขนงมกระบอบยื่นปีพัวยื่นจังบานชุกใจปีพัวยื่นจังเคยพอลพลายละอ้อการเมียนหลังให้นั่งจิ้มมูลให้ได้ยื่นดักกายดักจัดดักแต่งทนเทียนบ่ยื่นดำใบโจรุ่มแวะบนดอบนดาลต่างอ๋อหนุก็บรรดาแวะบนดอบนดาลมวยจุ่มนวลยังปราปราสำรับมวยระดับกาหรือสำรับกลุ่มโรงมวยมีในท่าตรมตามมวยระยะเปลปนัยมีแวะบนดอบนดาลมวยจุ่มนวลได้ยังไอปราปราเนื้อขนมสถานอับเพียบจีจันหายไอเมียนพอลประยาวต่อยังน้องระยะเปลอยู่เนื้อไทยนี่ยังจังใจใจเอาไว้มวยได้มันแมนจีแวะบนดอบนดาลหรือมันแมนกรอนแต่เชื่อมเรียนมาเพลทมันแมนขอน่ะสำดาวตะเลือกไว้มุ้ยได้หล่อคู่ซ้อมได้ปนัยขยมกบปุ้งแต่ใจใจต่อการเอาลูกบองโอนเอาไว้มาย่างได้จึกกรึมูลทานดำใบช่วยลูกเนี่ยบองโอนตัวตัวจุกใจนกน้องชีวิตให้มูลทานได้ขยมหนึ่งใจใจนี่คือเช่นที่แปรบรรทุลูกบองแปรเชื่อมมาจ้าได้ปองบ้านบังเรียนตลอดอ่อนเนะได้สโลลังปองเอากรุบกรุบรูปเพื่อกิจการนี่ต้องออกเหนียวให้ขยมเชื่ออย่างแจ๊ะจับบ้าท่านเอาเป้ได้เอาลูกบองโอนให้นักขยมยังเพื่อกิจการนี่ยื่นนั่งตัวตัวจุกใจกรุบภายในต้องออกในขนมชีวิตบ่อยยื่นให้เอาไว้ได้ขยมชายชายนี่ก็เจ็บกระมูลทานสำหรับชีวิตระบอบเอาลูกบองโอนเจ็บกระมูลทานได้เอาไว้ต้องออกได้เอาลูกบองโอนเพื่อเอาไว้ไว้ตั้งอ้อได้อ้อลูกบองโอนเมียนบัดปีซอดต่อตู้แวะบนดอบันดาเซิงเซิงจุ่มเนียงเซิงเซิงนับไปได้อ้อลูกบองโอนโยจุ่มเนียงตั้งอ้อนุดาเลือกกรึมูลทานมวยนี่เพียงชื่อเจ้าท่าปองนังน้อมอ้อลูกแนบบองโอนลางตะกุมรัดมวยทำไมเอเมนให้กรึมูลทานได้ชมจังใจใจชมวยอ้อลูกบองโอนได้ชื่อกรึมูลทานในมนุษย์จิตมันแมนครอนได้ชื่อกรึมูลทานธรรมดาปนัยชื่อกรึมูลทานในมนุษย์จิตนอกไปได้พระองค์บันน้อมจนชนอิสราเอลจังปีติสเพียบกะไลได้เกออดมีนจุ่มเนียงเอาไว้แต่งอ้อดำใบก่อสร้างประชาชาติมวยดำใบก่อสร้างสังคมมวยได้จุกใจพระองค์บันเอากฤตวินัยแต่งดับตลอดพวกเกให้กฤตวินัยแต่งดับนู่น้องแปลกับปีใจท้าเชี่ยบัญญัติเชี่ยเสกได้บัญชีได้เกอเต้าแต่ถือให้บัณฑิตจะเอาลูกบังพระองค์ได้บันศึกษากฤตวินัยแต่งอ้อนู่ให้หนังคลำซาแต่เรียนเจงปีกฤตวินัยต่างอนุอัลลอฮ์บางคนอาจโจทย์ต้องน้องยูทูบบอกกรมจุนมชีวิตทำไมบ้านดำไปศึกษาดำไปสไปน์โยลไทม์ติดปนัยเปรย์สุคริสบอกอังบ้านส่งคายกฤตวินัยหรือก็คลำซาต่างอนุเอาคลายตัวเชี่ยปัดญาติเอาคลายตัวเชี่ยบัดบัญชีทำไมแต่เมียนในท่าเอาไว้นู่ได้เชี่ยบัดบัญชีนู่คือยังเต้าแต่ถือนกขนองสะเพามาไทยจมพุกตีมาไพปีคอตีสามสับปรำปีเราหดตอคอตีสามสับปรำบุญพระเยซูเมียนพระบรรทูลท่าเต้าสโลลังพระอมมิจฉาจีพระระบอเนอไออ้อปิจจกุมนัดอ้อปิสมาระไดอ้อปิปัญญานั่งให้จีบัดบัญชีที่มุ้ยได้สำคัญเชียงเกบมพอดรีไอบัดบัญชีที่ปีก็สำคัญโดยขณีได้คือเต้าสโลลังบองพระโอนไอติดไอโดยสโลลังคลุนไอเพราะฉะนั้นบอลบองพระโอนมือโยงตามอัตบัตกับปีนี้ปองบานบัญชีอ้อยอ้อเนี่ยได้ดาวตามปองเมียนสิกได้สโลลังแต่งจมพัวประชิมมาจ้ะแต่งจมพัวบองโอนตะเตยเซิงเตียดพองได้โดยฉะนั้นคือมูลฐานในมนุษย์จิตคือชีสิกได้สโลลังนกขนองสะเพามวยโยฮันจมพุกที่บุญข้อที่ปรำปีนังข้อที่ปรำใบก้นเจ้าเจตีสโลลังเอ้ยยื่นเต้าสโลลังคณีตะวิ่งตะมอกปลุกศึกได้สโลลังกาดหมอกปีเปรียชื่อมาจ่าปองบัญชี
ឲ្យយើងស្រឡាញ់គ្នាទៅវិញទៅមកពីព្រោះសេចក្តីស្រឡាញ់កើតមកពីព្រះជាម្ចាស់អ្នកណាមានចិត្តស្រឡាញ់អ្នកនោះកើតមកពីព្រះជាម្ចាស់ហើយក៏ស្គាល់ព្រះអង្គដែររីឯអ្នកដែលមិនចេះស្រឡាញ់មិនស្គាល់ព្រះជាម្ចាស់ទេត្បិតព្រះជាម្ចាស់ជាសេចក្តីស្រឡាញ់អស់លោកបងប្អូនឃើញទេព្រះជាម្ចាស់ព្រះអង្គគឺជាសេចក្តីស្រឡាញ់ហើយនៅពេលដែលព្រះអង្គបានបង្កើតមនុស្សមកជាបុរសជាស្ត្រីឲ្យរស់នៅលើផែនដីនេះគ្រប់គ្រងលើផែនដីនេះរស់នៅជាតំណាងរបស់ព្រះអង្គបង្កើតកូនចៅហើយគ្រប់គ្រងនៅលើផែនដីនេះគ្រប់គ្រងទៅលើពិភពមួយដែលព្រះជាម្ចាស់បានបង្កើតមកនេះហើយព្រះអង្គឲ្យយើងជាតំណាងព្រះអង្គព្រះអង្គជាអ្វីព្រះអង្គជាសេចក្តីស្រឡាញ់ដូច្នេះព្រះអង្គបង្កើតមនុស្សជាតិដោយសារលក្ខណៈនៃសេចក្តីស្រឡាញ់ព្រះអង្គជាសេចក្តីស្រឡាញ់ហើយព្រះអង្គគាត់ប្រហារតីឲ្យមនុស្សលោកទាំងអស់ជាមនុស្សដែលរស់នៅពោពេញទៅដោយសេចក្តីស្រឡាញ់អញ្ចឹងបានជានៅក្នុងសភយូហានជំពូកទី3ខទី16បានចែងថាព្រះជាម្ចាស់ស្រឡាញ់មនុស្សលោកខ្លាំងណាស់ហេតុនេះហើយបានជាព្រះអង្គប្រទានព្រះបុត្រាតែមួយរបស់ព្រះអង្គមកដើម្បីឲ្យអស់អ្នកដែលជឿលើព្រះបុត្រាមានជីវិតអស់កលជានិច្ចគឺមិនឲ្យគេវិនាសទេដោយសារសេចក្តីស្រឡាញ់ទោះបីជាមនុស្សបានធ្លាក់ចុះហើយមនុស្សត្រូវវិនាសចេញពីព្រះជាម្ចាស់អស់កលជានិច្ចវិនាសចេញពីព្រះជាម្ចាស់ជារៀងរហូតក៏ដោយប៉ុន្តែដោយសារសេចក្តីស្រឡាញ់ព្រះអង្គបានបញ្ជូនព្រះបុត្រាតែមួយព្រះអង្គមកដើម្បីសុគតដើម្បីឲ្យអស់អ្នកណាដែលជឿលើព្រះអង្គនឹងមិនត្រូវវិនាសដោយសារសេចក្តីស្រឡាញ់ព្រះអង្គស្ដារមនុស្សជាតិសារជាថ្មីដូច្នេះបើយើងជាតំណាងរបស់ព្រះអង្គហើយព្រះអង្គជាសេចក្តីស្រឡាញ់តើព្រះអង្គគាត់ប្រហារតីឲ្យយើងរស់នៅបង្ហាញសេចក្តីស្រឡាញ់ទៅកាន់អ្នកណាខ្លះនៅក្នុងស្ថានភាពណាខ្លះហើយតើការបង្ហាញសេចក្តីស្រឡាញ់នេះមានប្រយោជន៍អ្វីខ្លះមកកាន់យើងផ្ទាល់ដែលជាអ្នកបង្ហាញហើយទៅកាន់អ្នកដែលទទួលសេចក្តីស្រឡាញ់ដែលយើងបានផ្ដល់សេចក្តីស្រឡាញ់ទៅឲ្យនោះតើគេបានទទួលប្រយោជន៍អីគេខ្លះខ្ញុំសូមគោរពអញ្ជើញអស់លោកបងប្អូនទាំងអស់គ្នាសិក្សាព្រះបន្ទូលព្រះអង្គជាមួយខ្ញុំដោយសារនេះគឺជាគ្រឹះមូលដ្ឋានដែលសំខាន់ខ្ញុំពិតជាសូមអស់លោកបងប្អូនទាំងអស់គ្នាបានយកចិត្តទុកដាក់ពីព្រោះគ្រឹះមូលដ្ឋាននេះនឹងកសាងជីវិតរបស់អស់លោកបងប្អូននៅក្នុងយ៉ូហានជំពូកទី13ខទី34បានចែងថាខ្ញុំឲ្យបទបញ្ជាថ្មីដល់អ្នករាល់គ្នាគឺត្រូវស្រឡាញ់គ្នាទៅវិញទៅមកអ្នករាល់គ្នាត្រូវស្រឡាញ់គ្នាទៅវិញទៅមកដូចខ្ញុំស្រឡាញ់អ្នករាល់គ្នាដែរបើអ្នករាល់គ្នាស្រឡាញ់គ្នាទៅវិញទៅមកមនុស្សទាំងអស់មុខជាដឹងថាអ្នករាល់គ្នាពិតជាសិស្សរបស់ខ្ញុំមែនព្រះអង្គគាត់ប្រហារតីឲ្យយើងស្រឡាញ់គ្នាទៅវិញទៅមកក្នុងនាមជាបងប្អូនរួមជំនឿព្រះមានព្រះបន្ទូលយ៉ាងច្បាស់លាស់ថាប្រសិនបើយើងស្រឡាញ់គ្នាទៅវិញទៅមកហើយអ្នកដទៃផ្សេងទៀតឃើញថាគ្រឹះបរិស័ទជាមនុស្សដែលស្រឡាញ់គ្នាគេនឹងដឹងថាយើងជាសិស្សរបស់ព្រះអង្គជាពុំខាននៅពេលដែលឃើញនៅពេលដែលគេឃើញយើងចេះបង្ហាញសេចក្តីស្រឡាញ់ទៅកាន់គ្នាទៅវិញទៅមកគេនឹងចង់បានសេចក្តីស្រឡាញ់ដែលមាននៅក្នុងយើងទាំងអស់គ្នាដែរនាំឲ្យអស់លោកបងប្អូនហើយនឹងខ្ញុំអាចក្លាយជាអ្នកដែលនាំសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ទៅកាន់អ្នកដែលគាត់ចង់ទទួលផងដែរនេះគឺជារបៀបមួយដែលយើងនាំអ្នកដទៃផ្សេងទៀតឲ្យបានទទួលព្រះអង្គទទួលការសង្គ្រោះហើយមិនឲ្យគេវិនាសតាមរយៈទង្វើនៃសេចក្តីស្រឡាញ់របស់យើងចំពោះគ្នាទៅវិញទៅមកព្រះអង្គបានប្រាប់យើងថែមទៀតនៅក្នុងសភៅវិវរណៈជំពូកទី3ខទី19បានចែងថាយើងស្ដីបន្ទោសនិងប្រដែប្រដៅអស់អ្នកដែលយើងស្រឡាញ់ដូច្នេះចូលមានចិត្តក្លាហានហើយកែប្រែចិត្តគំនិតឡើងព្រះមានព្រះបន្ទូលថាព្រះអង្គកែប្រែយើងព្រះអង្គព្រៀនប្រដៅយើងព្រះអង្គគប់ប្រហារតីបំផ្លាស់យើងពីព្រោះដោយសារសេចក្តីស្រឡាញ់យើងជាតំណាងរបស់ព្រះអង្គនៅពេលដែលយើងចង់ព្រៀនប្រដៅនរណាម្នាក់យើងក៏ត្រូវព្រៀនប្រដៅដោយសេចក្តីស្រឡាញ់អរលោកបងប្អូនដឹងទេនៅក្នុងជីវិតរបស់យើងម្នាក់ម្នាក់មិនថានៅក្នុងជីវិតការងារមិនថាជីវិតគ្រួសារយើងតែងតែមានអ្នកដែលយើងទទួលការព្រៀនប្រដៅមកកាន់ហើយយើងក៏មានមនុស្សដែលយើងព្រៀនប្រដៅទៅកាន់ដែរយើងមានមិត្តភក្តិដែលយើងចង់កែតម្រង់គាត់យើងមានក្រុមគ្រួសារ
ยังมีโกนแต่ยังจังกายดมเรากอดยังก็มีมัดแพร่รวมกางี้หรือก็บกกลักได้ทั่วการรวมชมวยยังแต่ยังจังบำพลาบำพลายกอดช่วยกอดบันริชมราได้น้องแพร่ของปีบันบังเรียนยังท่าเต้าทั่วดาวสิกได้สโลลันปองกอดประหารตีรอกรุบแตงสักกรรมแบบเพียบปอยยังต่างลายตัวใบเจสักกรรมแบบเพียบในกาอบรมในกาตูมีนก็ปองก็ประหารเตยเอาลูกบอลโปรไทยหนึ่งขยมได้จีเนะสลันปองได้จีเนะดาตามปองทั่วกิจการต่างอันุโดยกาได้ปูปิงจะดอยสิกได้สลันปีโปรโนเปได้ยื่นทั่วยางโดยชนะเนะได้ตัดตูลกัดเมียนจัดคลาฮานดับใบตัดตูลปีโปรก็ดังอย่างชะบ้าหล่อปีบ่มน้องชัดได้นกขังขนงชีวิตบ่ยื่นได้จังช่วยกอดปีโปรยื่นสลันกอดยื่นควอลควายปีกอดเราไปยังเปลี่ยนประดาวครมครัวซาบ่ยังยังจังไอ้กอดดังอย่างฉบับรอทายังเปลี่ยนประดาวกอดโดยซายังสลันกอดมันแมนโดยซายังแม่เงยกอดมันแมนโดยซายังบรรทุกบ่งอับกอดปนัยโดยซายังจังเคยกอดบานประสาลางน้องแปลงปีใจถ้าโปรดสั้นบ่ยังทั่วยังโดยชนะนู่นเนี่ยได้ตัวตูนหนึ่งเมียนจัดคลาหันดำใบหนึ่งกายปลายเอาลูกบอลปนเคยเนี่ยเราไปได้ยังทั่วตรงเวอโดยสิกได้สโลลันลัตตพอลวิจมีนังการมีนลังตายังบังไฮสิกได้สลันต้องการเนี่ยนาคละน้องสถานอภิปนาคละยังบังไฮสิกได้สลันต้องน้องชีวิตอภิปีเปียบอยังได้ประสันบอลลูกบอลปนกับปงแต่ตัวสนานเอาไปนี่ไฮมีนได้หรือกับปนบอยังแต่ตัวสนานจมวยยำสมาลูกบอลปนมันกันได้ขึ้นมาเพลสเมื่อมกเหนียไฮสดับขยมเอเฟโซจมปุกพรำข้อที่มาภัยพรำจมปัวบองโอนได้เมียนประปนวิ่งหรือยังใหญ่ท่าลูกบองโอนได้เมียนปไตวิ่งโจสโลลันแพร่เยียหรือก็โจสโลลันปไตโดยประคริสสโลลันกรมจุ่มนมประอังโบเชียประจุนรบประอังพตัวสำรับกรมจุ่มนมปไตเมียนตัวในตีสโลลันประปนโดยพระคริสต์สโลลันกรมชุนมจำสมปรับอลุบอมปนออกเนธาโดยซาพระคริสต์สโลลันกรมชุนมกรมชุนมบอปองมาดอลเปรปัจจุบันนี้เมียนเนตได้เชื่อเลือพระสุคริสต์จานเชียงจมเนื้อนานาแตงอ้อเนื้อโลกโดยซาพระคริสต์บานสโลลันมนุษย์โลกโดยซาพระคริสต์ปองมันแลบองพระชุนบอปองสำหรับกรมชุนมยำอันจะใหญ่บานมามัดยังคล้ายท่ากรมจุนนมบอพระคริสต์กนกมมบอพระคริสต์เชื่อกรมจุนนมเชื่อมนุษย์ได้โปปิงจะได้เชยจุมเนี่ยมาดอเปปัจจุบันนี้ปีพรัวกรมจุนนมเมียนจุมนุ้ยปีพระคริสต์ตัวแต่มาดอโดยซาสิกได้สลันบอปองจุมปุกกรมจุนนมเอาลูกบอลปนดังไงព្រះជាម្ចាស់គាត់ប្រហារតីឲ្យក្រុមគ្រួសាររបស់អស់លោកបងប្អូនហើយនឹងខ្ញុំជាក្រុមគ្រួសារដែលកសាងដោយមូលដ្ឋាននៃសេចក្តីស្រឡាញ់ព្រះអង្គអត់គាត់ប្រហារតីឲ្យមានលក្ខខណ្ឌផ្សេងណាមួយទៀតនៅក្នុងជីវិតអាពាហ៍ពិពាហ៍យើងមិនគួរយកលក្ខខណ្ឌសម្រស់យកមកធ្វើជាគ្រឹះមូលដ្ឋាននៃអាពាហ៍ពិពាហ៍ពីព្រោះសម្រស់ថ្ងៃនេះយើងអាចស្អាតថ្ងៃនេះយើងអាចមានសាច់ដុំ6កង់តែការហើយមួយឆ្នាំយើងអាចមានមួយកង់ក៏បានដែរដូច្នេះសម្រស់របស់យើងអាចដូរធនធានរបស់យើងអាចមានការផ្លាស់ប្រែប៉ុន្តែសេចក្តីស្រឡាញ់នឹងមិនចេះផ្លាស់ប្រែហើយព្រះអង្គគាត់ប្រហារតីឲ្យជីវិតអាពាហ៍ពិពាហ៍ឲ្យមនុស្សគ្រប់រូបពោពេញទៅដោយសេចក្តីស្រឡាញ់អស់លោកបងប្អូនប្រមាណអ្នកនៅទីនេះដែលប្រហែលជាអត់ទាន់មានគ្រួសារនៅឡើយហើយនិយាយថាខ្ញុំចង់ឃើញឪពុកម្ដាយរបស់ខ្ញុំជាប្តីប្រពន្ធដែលពោពេញទៅដោយសេចក្តីស្រឡាញ់ខ្ញុំជឿជាក់ថាអស់លោកបងប្អូនក៏ដូចគ្នាដែរអស់លោកបងប្អូនប្រកាសជាចង់ឃើញឥឡូវខ្ញុំសូមសួរមួយសំណួរទៀតប្រសិនបើអស់លោកបងប្អូនមានកូនកំពុងតែនៅជាមួយទោះបីជាកូនតូចក៏ដោយឥឡូវនេះអស់លោកបងប្អូនកំពុងតែថ្វាយគុំនេះហើយមានកូនតូចតូចនៅជាមួយឥឡូវសូមប្រមូលគាត់មកមួយផ្លែតខ្ញុំទុកពេលឲ្យមួយផ្លែតប្រមូលគាត់ប្រមូលពួកគាត់មកហើយសួរគាត់ថាចង់ឃើញម៉ាក់ប៉ារស់នៅមានសុភមង្គលពុះពេញដោយសេចក្តីស្រឡាញ់ដែរឬក៏អត់ខ្ញុំជឿជាក់ថាចម្លើយរបស់គាត់គាត់ចង់ឃើញទោះបីជាកូនក្មេងតូចក៏ដោយ
ពួកគាត់ប្រាថ្នាចង់ឲ្យក្រុមគ្រួសាររបស់គាត់ឪពុកម្ដាយរបស់គាត់រស់នៅជួបជុំគ្នាពោពេញទៅដោយសេចក្តីស្រឡាញ់ដែរដូច្នេះសេចក្តីស្រឡាញ់គឺជាគ្រឹះមូលដ្ឋានទៅដល់សង្គមគ្រួសារទៅដល់អពីពិពីរបស់អស់លោកអ្នកពីព្រោះព្រះអង្គក៏ប្រហារតីធ្វើការអស្ចារ្យតាមរយៈចំណងអពីពិពីររបស់អស់លោកអ្នកបងប្អូនសេចក្តីស្រឡាញ់ត្រូវបង្ហាញទៅកាន់អ្នកណាខ្លះទៀតដែលព្រះគម្ពីរបង្រៀនយើងនៅក្នុងសភៅម៉ាថាយជំពូកទី5ខទី44រីឯខ្ញុំវិញខ្ញុំសូមបញ្ជាក់ប្រាប់ទៅអ្នករាល់គ្នាថាចូលស្រឡាញ់ខ្មាំងសត្រូវរបស់អ្នករាល់គ្នាព្រមទាំងទូលអង្វរព្រះជាម្ចាស់សូមព្រះអង្គប្រទានពរឲ្យអស់អ្នកដែលបៀតបៀនអ្នករាល់គ្នាផងធ្វើដូច្នេះអ្នករាល់គ្នានឹងបានទៅជាបុត្ររបស់ព្រះជាម្ចាស់ជាព្រះបិតាដែលគង់នៅស្ថានបរមសុខត្បិតព្រះអង្គប្រទានឲ្យព្រះអាទិត្យរបស់ព្រះអង្គរះបំភ្លឺមនុស្សអាក្រក់ទាំងមនុស្សល្អហើយព្រះអង្គក៏បានប្រទានទឹកភ្លៀងឲ្យទាំងមនុស្សសុចរិតនិងមនុស្សទុច្ចរិតផងដែរប្រសិនបើអ្នករាល់គ្នាស្រឡាញ់តែអ្នកដែលអ្នករាល់គ្នាស្រឡាញ់តើនឹងបានទទួលរង្វាន់អ្វីសូម្បីតែអ្នកទាពុនក៏ចេះស្រឡាញ់គ្នាគេដែរបើអ្នករាល់គ្នារាប់តែបងប្អូនរបស់ខ្លួនប៉ុណ្ណោះតើមានអ្វីអស្ចារ្យសូម្បីតែសាសដតីក៏ប្រព្រឹត្តដូច្នោះដែរព្រះបិតារបស់អ្នករាល់គ្នាដែលគង់នៅស្ថានបរមសុខព្រះអង្គគ្រប់គ្រប់លក្ខយ៉ាងណាសូមឲ្យអ្នករាល់គ្នាបានគ្រប់លក្ខយ៉ាងនោះដែរក្នុងអត្ថបទគម្ពីរនេះបានប្រាប់ថាឲ្យយើងស្រឡាញ់ខ្មាំងសត្រូវរបស់យើងមិនធ្វើមកស្រឡាញ់គាត់ថែមទាំងទូលអង្វរទៅកាន់ព្រះជាម្ចាស់ឲ្យផ្ដល់ពរដល់គាត់ទៀតជាពិសេសដល់អ្នកដែលបៀតបៀនអរលោកបងប្អូនដឹងទេនៅពេលដែលអត្ថបទនេះត្រូវបានសរសេរឡើងសម័យនោះនៅពេលដែលមានអ្នកបៀតបៀនមកកាន់អ្នកដែលជឿលើព្រះយេស៊ូវគ្រីស្ទមានន័យថាអ្នកដែលត្រូវបៀតបៀននោះអាចត្រូវគេសម្លាប់ឬត្រូវគេចាប់ដាក់គុកហើយព្រះអង្គមានព្រះបន្ទូលថាអធិដ្ឋានឲ្យពួកគាត់ហើយឲ្យព្រះអង្គផ្ដល់ពរដល់ពួកគាត់យើងថាព្រះអង្គទូបង្គំពិបាកធ្វើទូបង្គំពិបាកធ្វើមែនទែននៅព្រះគម្ពីរបានចែងថាកុំឲ្យយើងស្រឡាញ់តែអ្នកដែលយើងស្រឡាញ់ប៉ុណ្ណោះសូម្បីតែអ្នកទាពុនក៏គេចេះស្រឡាញ់គ្នាគេដែរអ្នកទាពុននៅសម័យនោះជាមនុស្សដែលកឹបកេងជាមនុស្សដែលប្រវាញ់ឬយើងអាចនិយាយថាសូម្បីតែមនុស្សដែលចេះកឹបកេងក៏គេចេះស្រឡាញ់គ្នាគេអ្នកកឹបកេងដែរព្រះអង្គផ្ដល់ពរព្រះអង្គជួយទៅដល់អ្នកដែលស្គាល់ព្រះអង្គឬក៏មិនស្គាល់ព្រះអង្គព្រះអង្គក៏ប្រហារតីឲ្យអស់លោកបងប្អូនហើយនៅខ្ញុំដែលជាសិស្សរបស់ព្រះអង្គដែលជាកូនរបស់ព្រះអង្គបានគ្រប់លក្ខណៈដូចព្រះអង្គដែរនៅពេលដែលយើងស្រឡាញ់ខ្មាំងសត្រូវនៅពេលដែលយើងអធិដ្ឋានទូសុំប្រពោរបស់ព្រះអង្គលើជីវិតរបស់ពួកគេបានប្រយោជន៍អីក្នុងព្រះគម្ពីរបានចែងថាបានប្រយោជន៍ដល់យើងធ្វើយ៉ាងដូច្នេះដើម្បីប្រយោជន៍ដល់យើងសូមប្រាប់គ្នាទៅវិញទៅមកថាខ្ញុំធ្វើយ៉ាងដូច្នេះដើម្បីប្រយោជន៍ដល់ខ្ញុំហើយប្រាប់គ្នាទៅវិញទៅមកថាខ្ញុំនឹងបានគ្រប់លក្ខដូចព្រះអង្គយ៉ាងដូច្នោះដែរនៅក្នុងសភៅ1 Corinthos ជំពូកទី13និងជំពូកទី14ជាអត្ថបទគម្ពីរដែលបានចែងអំពីសេចក្តីស្រឡាញ់ដែលបញ្ជាក់អំពីអ្វីៗទាំងអស់នៅជុំវិញជីវិតគ្រឹះបរិស័ទឬក្នុងជីវិតគ្រឹះបរិស័ទអ្វីដែលសំខាន់ជាងគេនោះគឺសេចក្តីស្រឡាញ់1 Corinthos ជំពូកទី14ខទី1បានចែងថាចូលប្រឹងឲ្យមានចិត្តស្រឡាញ់ចូលប្រឹងមានន័យថាពេលខ្លះដើម្បីបង្ហាញសេចក្តីស្រឡាញ់ដើម្បីមានសេចក្តីស្រឡាញ់យើងត្រូវយកចិត្តទុកដាក់យើងត្រូវប្រឹងមានន័យថាយើងឃើញព្រះបន្ទូលព្រះអង្គប្រាប់ថាអញ្ចឹងហើយយើងប្រឹងដើម្បីឲ្យមានសេចក្តីស្រឡាញ់អញ្ចឹងដែរប្រហែលជាអត់ដូចបំណងចិត្តរបស់យើងប៉ុន្តែយើងជ្រើសរើសជឿលើព្រះបន្ទូលដែលពោពេញទៅដោយឫទ្ធានុភាពនៅក្នុង1 Corinthos ជំពូកទី13ខទី4ដល់ខទី7បានចែងថាអ្នកមានចិត្តស្រឡាញ់តែងអត់ធ្មត់ជួយធុរៈគេខ្ញុំសូមអរគុណទៅដល់អស់លោកបងប្អូនដែលស្មោះត្រង់ក្នុងការថ្វាយដង្វាយមកកាន់ក្រុមជំនុំខ្ញុំសូមអរគុណទៅដល់អស់លោកបងប្អូនមួយចំនួនដែលថ្វាយលើសពីដង្វាយមួយភាគ10ទៅទៀតដើម្បីចូលរួមក្នុងការផ្គត់ផ្គង់បងប្អូនរួមជំនឿរួមទាំងអ្នកដទៃផ្សេងទៀតដែលអត់ទាន់ស្គាល់ព្រះអង្គដែរប៉ុន្តែគាត់រងផលប៉ះពាល់ដោយសារ COVID-19ខ្ញុំសូមអរគុណទៅដល់លោកអ្នកដែលមានចិត្តសប្បុរសក្នុងការសហការជាមួយក្រុមជំនុំជីវិតថ្មីដើម្បីជួយធុរៈដល់អ្នកដែលខ្វះខាតហើយមិនចេះឈ្នានីសគេទេ
អ្នកមានចិត្តស្រឡាញ់មិនវាយរឹកខ្ពស់មិនអួតបំផោងឡើយអ្នកមានចិត្តស្រឡាញ់មិនប្រព្រឹត្តអំពើថោកទាបមិនស្វែងរកប្រយោជន៍ផ្ទាល់ខ្លួនមិនមួម៉ៅមិនចងគំនុំមិនអបអរនឹងអំពើទុច្ចរិតទេតែរីករាយនឹងសេចក្តីពិតវិញអ្នកមានចិត្តស្រឡាញ់អត់ឱនឲ្យទាំងអស់ជឿទាំងអស់សង្ឃឹមទាំងអស់ហើយទ្រាំទ្រទាំងអស់ខទី13ឥឡូវនេះមានសេចក្តី3យ៉ាងគឺជំនឿសេចក្តីសង្ឃឹមនិងសេចក្តីស្រឡាញ់ប៉ុន្តែសេចក្តីស្រឡាញ់វិសេសជាងគេបំផុតឥឡូវនេះអស់លោកបងប្អូនដឹងថាព្រះអង្គគាត់ប្រហារតីជួយជីវិតលោកអ្នកបងប្អូនឲ្យមានជ័យជំនះនៅក្នុងជីវិតរបស់យើងនៅក្នុងក្រុមគ្រួសាររបស់យើងហើយព្រះអង្គគាត់ប្រហារតីឲ្យយើងរស់នៅជាតំណាងរបស់ព្រះអង្គដែលពោពេញទៅដោយសេចក្តីស្រឡាញ់ព្រះគម្ពីរក៏បានបង្រៀនយើងតើតើយើងត្រូវបង្ហាញសេចក្តីទៅកាន់អ្នកណាខ្លះហើយអស់លោកបងប្អូនបានឮយើងត្រូវបង្ហាញសេចក្តីស្រឡាញ់របស់យើងទៅកាន់អ្នកណាខ្លះហើយអស់លោកបងប្អូនក៏បានស្វែងយល់ដែរថាមានប្រយោជន៍អីខ្លះមកដល់រូបយើងហើយទៅដល់អ្នកដទៃផ្សេងទៀតខ្ញុំសូមគោរពអញ្ជើញអស់លោកបងប្អូនទាំងអស់គ្នាមេត្តាតាមដានជាមួយយើងនៅក្នុងរយៈពេលប្រមាណសប្តាហ៍ខាងមុខនេះយើងនឹងសិក្សាស៊ីជម្រៅជាមួយគ្នាអំពីសេចក្តីស្រឡាញ់ដែលមានចែងនៅក្នុង1កូរិនថូសជំពូកទី13ខ4រហូតដល់ខទី7ដើម្បីឲ្យយើងបានយល់កាន់តែច្បាស់ថែមទៀតថាតើយើងបង្ហាញសេចក្តីស្រឡាញ់ទាំងអស់នោះដោយរបៀបណាអាឡូបងប្អូនបានអស់លោកបងប្អូនបានដឹងថាយើងត្រូវបង្ហាញទៅកាន់អ្នកណាមានប្រយោជន៍អីខ្លះហើយសប្តាហ៍បន្តបន្ទាប់យើងនឹងសិក្សាជាមួយគ្នាថាយើងបង្ហាញដោយរបៀបណាប៉ុន្តែមុនពេលយើងបែកគ្នានៅសប្តាហ៍នេះខ្ញុំចង់អធិដ្ឋានជាមួយនឹងអស់លោកបងប្អូនបន្តិចខ្ញុំចង់អធិដ្ឋានសម្រាប់អស់លោកបងប្អូនឲ្យមានសេចក្តីស្រឡាញ់ទៅកាន់បងប្អូនរួមជំនឿហើយនឹងអ្នកផងទាំងឡាយដែលនៅជុំវិញជីវិតរបស់យើងខ្ញុំក៏ចង់អធិដ្ឋានសម្រាប់អស់លោកបងប្អូនដែលរៀបអាពាហ៍ពិពាហ៍ហើយសូមឲ្យសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ខ្លាយទៅជាគ្រឹះមូលដ្ឋាននៃជីវិតអាពាហ៍ពិពាហ៍របស់អស់លោកបងប្អូនខ្ញុំក៏សូមអធិដ្ឋានសម្រាប់អស់អ្នកដែលកំពុងតរងការបៀតបៀនឬក៏កំពុងតរងទុក្ខទោសពីអវ័យមួយពីនរណាម្នាក់ហើយខ្ញុំក៏ចង់អធិដ្ឋានសូមឲ្យលោកបងប្អូនបានទទួលសេចក្តីស្រឡាញ់ពីព្រះជាម្ចាស់ផ្ទាល់ផងដែរក្នុងព្រះគម្ពីរបានចែងថាសេចក្តីស្រឡាញ់ដែលមកពីព្រះអង្គមនុស្សលោកមិនអាចឲ្យបានជាសេចក្តីស្រឡាញ់ដ៏លើសលប់ជាសេចក្តីស្រឡាញ់បែបអាកាពេជាសេចក្តីស្រឡាញ់ដែលមកពីព្រះជាម្ចាស់ជាសេចក្តីស្រឡាញ់មួយដែលមនុស្សពិបាកនឹកស្មានដល់ក្នុងព្រះគម្ពីរបានចែងថាព្រះអង្គជាសេចក្តីស្រឡាញ់ហ្នឹងហើយព្រះអង្គគាត់ប្រហារតីប្រទានសេចក្តីស្រឡាញ់នេះមកកាន់អស់លោកបងប្អូនទាំងអស់គ្នាសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំបិតានៃទូបង្គំព្រះម្ចាស់ហើយគុណសូមអរប្រគុណទ្រង់ព្រះម្ចាស់សម្រាប់សេចក្តីស្រឡាញ់ដ៏លឹះលប់ប្រងម្ចាស់ហើយជាសេចក្តីស្រឡាញ់ដែលឥតលក្ខខណ្ឌប្រងម្ចាស់ដែលព្រះអង្គបានផ្ដល់មកដល់កូនរាល់គ្នាប្រងម្ចាស់ហើយបិតានៃទូបង្គំប្រងម្ចាស់កូនម្នាក់ម្នាក់នៅទីនេះប្រងម្ចាស់ហើយកូនសូមទទួលយកប្រងម្ចាស់រាល់គ្រប់ទាំងសេចក្តីស្រឡាញ់ដែលមកពីព្រះអង្គដោយក្នុងព្រះនាមប្រងម្ចាស់ព្រះយេស៊ូវគ្រីស្ទបិតានៃទូបង្គំកូនក៏អធិដ្ឋានសម្រាប់បងប្អូនរបស់កូនផងដែរប្រងម្ចាស់ហើយដែលកំពុងតែទស្សនានៅពេលនេះប្រងម្ចាស់មិនថាគាត់នៅទីណាមិនថាគាត់ស្ថិតនៅក្នុងស្ថានភាពណាក៏ដោយប្រងម្ចាស់ហើយកូនអធិដ្ឋានថាគាត់ជាមនុស្សដែលពោពេញទៅដោយសេចក្តីស្រឡាញ់របស់ព្រះអង្គហើយគាត់នឹងបង្ហាញសេចក្តីស្រឡាញ់នេះទៅដល់បងប្អូនរួមជំនឿដល់ទីផ្សេងទៀតហើយនឹងអ្នកផងដែលនៅជុំវិញជីវិតរបស់គាត់ផងដែរបិតានៃទូបង្គំកូនក៏អធិដ្ឋានសម្រាប់អស់លោកបងប្អូនដែលរៀបអាពាហ៍ពិពាហ៍ហើយប្រងម្ចាស់ហើយហើយបិតានៃទូបង្គំដែលគាត់ត្រូវការសេចក្តីស្រឡាញ់ព្រះឲ្យសូមជ្រមុជគាត់សូមបំពេញគាត់ព្រះម្ចាស់សូមចាក់បង្ហូរសេចក្តីស្រឡាញ់ដល់លឹះលុបដែលមកពីព្រះអង្គជួយគាត់នៅក្នុងជីវិតអាពាហ៍ពិពាហ៍របស់គាត់ព្រះម្ចាស់ហើយហើយជួយគាត់ឲ្យបានសម្ដែងនូវសេចក្តីស្រឡាញ់នេះទៅកាន់គ្រួសារដទៃផ្សេងទៀតផងដែរព្រះម្ចាស់បិតានៃទូបង្គំកូនក៏អធិដ្ឋានសម្រាប់អ្នកដែលរងការបៀតបៀននានាព្រះម្ចាស់ហើយព្រះឲ្យសូមព្រះអង្គប្រទានកម្លាំងដល់គាត់ព្រះអង្គសូមប្រទានសេចក្តីស្រឡាញ់ដល់គាត់ដើម្បីឲ្យគាត់អាចទូលអង្វរទៅដល់អស់ដើម្បីឲ្យព្រះអង្គបានផ្ដល់ពរទៅដល់អស់អ្នកដែលបៀតបៀនគាត់ស្របតាមព្រះបន្ទូលរបស់ព្រះអង្គព្រះម្ចាស់កូនអធិដ្ឋានថាដោយសារសេចក្តីស្រឡាញ់របស់ព្រះអង្គកូនទាំងអស់គ្នាម្នាក់ម្នាក់ព្រះម្ចាស់នឹងមានកម្លាំងកាន់តែខ្លាំងជាងមុននៅក្នុងការប្រណិប័តតាមព្រះបន្ទូលរបស់ព្រះអង្គកូនអធិដ្ឋានឲ្យកូនប្រកាសដោយក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែន